Hello សួស្តីអ្នកគ្នាវិញយើងគ្នាមករកនៅថៃជាមួយខ្ញុំ TK ចឹងថ្ងៃនេះគឺយើងបន្តប្រសពរបស់ The Long Dark យើងបន្តទៅមុខទៀតដោយផែនមុនហ្នឹងគឺយើងបានជួយនៅអប៉ៈនេះជួយអីយើងរៀបចំបាននិយាយថាឥឡូវគាត់រៀងជាសះស្បើយតិចតួចទេអាឡៃលបុះថាគាត់ត្រូវក្រាក់មុំខាំហ្នឹងចឹងឥឡូវគាត់បរៀនឲ្យយើងវិញគឺបរៀនឲ្យយើងចេះនៅការពារខ្លួនដោយយើងត្រូវទៅ repair នៅកំភ្លើង rifle របស់យើងដែលគាត់ឲ្យមកយើងហ្នឹងនេះអូដូចជាមាននៅក្នុងខ្លួនទេឈប់ខ្ញុំបើកមើលសិនតើមាននៅក្នុង inventory យើងទេព្រោះថាកំភ្លើងគាត់ឲ្យមកមួយដែលយើងត្រូវយកទៅ repair I would do anything for a drink right now អូយើងដូចជាឃ្លានទឹកខ្លាំងមែនតើឈប់អត់ទេកំភ្លើងនឹងយកទឹកនៅក្នុងខ្លួនហ្នឹងប៉ុន្តែយើងផឹកទឹកមួយសិនប៉ុន្តែឥឡូវមេឃដូចជាយប់មែនតើប្រហែលជាយើងតតាយើងចាំគេងសិនទៅព្រោះយើងហត់ដែរឥឡូវចាំព្រលឹមឡើងចាំយើងទៅហ្មងឥឡូវនេះគ្រាន់តែញ៉ាំអាហារតិចតួចទេហើយនឹងត្រីមួយទៀតនេះអូខេហើយនឹងសាច់នេះគឺយើងហាវេះយកមកបានយើងបន្តថាសាច់នេះយើងអាចចំអិនបាននេះហ្នឹងគឺសាច់បោះសាច់ក្តាមណាហើយអានេះគឺអាហារដែលថាញ៉ាំស្រាប់យើងបន្តថាដូចជាយើងអាចផឹកអាច Bitter Key Snack បាក់ចប់ទៀតទៅអូខេប៉ុន្តែភ្លើងនេះដូចជាសល់4ម៉ោងទៀតអញ្ចឹងយើងដាក់ឈើចូលថែមសិនឈប់អូយើងដាក់ឈើឈប់ដូចជាចាក់ឈើចូលថែមបានហើយដូចជាអត់ទេខ្ញុំសង្ស័យភ្លើងនេះគឺវានៅជាប់ចឹងរហូតណាអញ្ចឹងយើងទុកចឹងទៅប៉ុន្តែយើងអាចឆុងតែយើងអាចចំអិនសាច់យើងអាចធ្វើអីអីបានច្រើនមែនតើអញ្ចឹងឥឡូវគឺយើងចូលគេងមួយសិនខ្ញុំដាក់ខែគេងសិនគឺយើងដាក់គេគេងចិត្តគាត់មកនេះអូខេខ្ញុំគិតថាយើងគេង4ម៉ោងទៅអ៊ីច្រឡំអូខេយើងដាក់ម្ដងទៀតនេះយើងដាក់ម្ដងទៀតអញ្ចឹងយើងដាក់គេង4ម៉ោងព្រមទៅផលិតអរថ្ងៃនេះគឺមានការងារធ្វើច្រើនមែនតើដែលយើងត្រូវធ្វើចាំមើលពេលដែលយើងរៀបរាយហ្វលហើយតើយើងអាចគាត់បរិញ្ញឲ្យយើងធ្វើអីគេបន្តទៀតអូឥឡូវដូចមេឃផឹកនេះប៉ុន្តែមុខយើងដូចជាអត់ទាន់ស្វាខ្ញុំគិតថាយើងឆុងកាហ្វេមួយកែវទៅនេះកាហ្វេរៀងស្វាជាងតែតែសូវស្វាកាហ្វេដាក់មួយស្វាចេះហ្មងដូចយើងងុយដីខ្លាំងមកក្រោយផឹកតែកាហ្វេមួយកែវពីរកែវទៅស្វាយកហ្មងចឹងខ្ញុំគិតថាយើងឆុងពីរកែវទៅកាហ្វេប៉ុន្តែខ្លួនយើងក៏ធន់មែនតើរបស់ទុកក្នុងខ្លួនយើងគឺមានច្រើនណាអូខេចឹងយើងផឹកកាហ្វេពីកែវទៅអូហ្វ្លៀនេះខោទៀតនេះចាញ់ខ្ញុំបោះចោលសិននេះអូនេះឃើញភ្នែកឯងឡើងស្វាងចេះហ៎លេងសើចបានអូប៉ុន្តែខ្ញុំគិតថាយើងអាចគេងគួរតែគេងមួយម៉ោងទៀតបានល្អព្រោះមុននេះគេងបាក់4ម៉ោងហ្នឹងគេអត់ទាន់គ្រប់ទេគេងមួយម៉ោងទៀតចាំយើងងើបមកយើងទៅធ្វើការមកភ្នែកយើងរៀងសវ័តស្លាងរៀងអីហើយយើងរត់បានលឿនយើងមានកម្លាំងពេញខ្លួនស្មារតីរឹងមាំអូខេតោះយើងចេញដំណើរទៅអញ្ចឹងនេះសិនរបស់ក្នុងផ្ទះរបស់គាត់ទេយើងបាច់ប៉ះពាល់ទេមុខនេះបាក់អូកន្លែងទុកឈើនេះខាងមុខនេះសង្ស័យកន្លែងទុកឈើរបស់គាត់មែននេះឃើញដូចជាមានបកោភ្លើងអានេះបកោភ្លើងហ្នឹងគឺបកោភ្លើងតាមផ្លូវអាទិសភ្លើងទេអូចាំមើលយើងទៅមើលដល់ចិត្តសិនវ៉ូទ័រលឿនតិចយើងទូងទៅយកហ្មងនេះនេះកន្លែងនេះថាវាបាក់បែកប៉ុន្តែចាំមើលសិនតើយើងកន្លែងហ្នឹងតើអាចរីភែនៅកភ្លើង rifle បានអត់ព្រោះថាគាត់ថាឲ្យយើងមកកន្លែងហ្នឹងណាអើចាំមើលយើងមើលចិត្តដល់សិនព្រោះថាអូបើសិនជាអូអាចចូលបានទៅនេះឃើញហើយវ៉ាវអញ្ចឹងបាននេះថាយើងត្រូវដើរឆ្លងក្រុងហ្នឹងណានេះអឺអានេះគឺអាទេសភ្លើងនេះឃើញអាទេសភ្លើងដែលដឹកឈើអញ្ចឹងបានន័យថាយើងចូលនៅក្នុងថនែលនេះទៀតអូអូខេអញ្ចឹងបាននេះទៅតបប្រយ័ត្នខ្លួនតិចយើងអាចក្នុងថនែលនេះអាចមានទៅចោលឬក៏ខ្លាឃ្មុំអាចនៅក្នុងនោះព្រោះគាត់ប្រាប់ថាឲ្យយើងប្រយ័ត្នអំពីខ្លាឃ្មុំមែនតែនអឺចាំមើលសិនគឺ list mystery lake អញ្ចឹងមកន័យថាយើងចាក់ចេញពីកន្លែងហ្នឹងចាំមើលទៅដល់ map មួយទៀតអឺអញ្ចឹងមកន័យថាកន្លែង fix កំភ្លើងគឺឆ្លង map អឺអានេះគ្រាន់តែផ្លូវដើរឆ្លង map ទេតែគេប្រាប់យើងនៅលើ map ហ្នឹងអញ្ចឹងឥឡូវយើងមកដល់កន្លែងនេះហើយអញ្ចឹងយើងត្រូវអូដូចជានៅខាងស្ដាំមុខនេះទៅនេះ fix my rifle ហើយសួយខាងមុខនេះមានផ្ទះអូនិយាយទៅផ្លូវរត់ភ្លើងនេះគឺត្រូវបាក់ខ្ទេចអស់ហ្មងនេះឃើញហ៎វាជួយដីផងខ្យល់ភូតកោផងគឺខ្សែភ្លើងដាច់អស់ហើយហ្នឹងចឹងបានអ្នកនៅកន្លែងវារីអគិសនីគឺស្លាប់អស់ហ៎ឥឡូវយើងទៅតមកតិចទៀតឈប់
អានេះគឺកន្លែង Software Tower ចុះបើយើងទៅដល់ខាងមុខនេះកន្លែងនេះគឺអូកន្លែង Maintenance យ៉ាអញ្ចឹង you fix my rifle គឺនៅលើនេះយោឆ្ងាយមែនតើអ្នកឃើញឆ្ងាយណាកន្លែងដែលត្រូវទៅអញ្ចឹងមិនថាយើងត្រូវដើរឆ្លងម៉េបនេះវ៉ាវអូហើយខ្ញុំគាត់ប្រាប់មុនណៃគាត់ថាដើររយៈពេលយូរប៉ុន្តែមុននឹងដូចជាខ្ញុំចេញមកខ្ញុំភ្លេចយកខែគេងយើងមកអញ្ចឹងប្រហែលជាយើងអូខ្ញុំភ្លេចយកខែគេងមកចប់ហើយតែអត់អីទេបើសិនជាយើងដើរទៅលឿនប្រហែលជាអាចតន់អូខាងមុខនេះដូចជាមានក្បាលរត់ភ្លើងមួយទៀតនៅក្ហមចេះហ្មងនៅខាងមុខហ្នឹងឃើញខ្លាចតែខ្លាខ្មុំទេប៉ុន្តែតាមផ្លូវជាស្ងាត់ល្អមែនតើលឺតែសលេងសັດចាប់សែសច្ចាតយំសច្ចាតអីទេវាឆ្លើយឆ្លងគ្នាគ្នាអូម្ដុំនេះនិយាយទៅកាប់ព្រៃព្រៃឡើងឡើងអស់ហើយនឹងឡើងវីលវល់ឡើងវីលហ្នឹងនិយាយទៅកាប់អាយ៉ាយ៉ាយ៉ាទៅចោលខាងឆ្វេងដៃមួយអូខេ2 2 2អេរេតាមានមួយមាន2តាមាន2វងហើយនេះវេហត់មកយកមកបយអូគ្នារបស់វាមកហើយមកហើយមកហើយមានគ្នារបស់វាមានគ្នារបស់វាតែរត់ទៅវិញរត់ទៅវិញចុំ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 នេះមិនរត់មកទៀតណែឈប់ឈប់ឈប់អូខ្ញុំភ្លេចឡោតគ្រាប់អូចិត្តចិត្តតែភ្លេចឡោតគ្រាប់អូអូខេយើងប្រើ painkiller សិនខ្ញុំភ្លេចឡោតគ្រាប់ចិត្តតែភ្លេចឡោតគ្រាប់ទៅកើតโอ้ wait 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 อู้ open killer ยังซอดําเหมือนสมาร์ทอ๊ะ open killer จับร้อยจัง open killer ยังซอดํา2เดียวนั้นนะแต่ฉกายนั้นคําม่องទៀតยังได้สลับไว้ยอมรอกรอบให้ซั่นชอบบ่คลั่งទៀតอันนี้ภาษาเวียกระดาษเวียมีดำชื่อบังไอ้ยอต่อไปจังชอบบ่คลั่งเหมือนเด้อนี่បបានដើមឈើបានអីទៅទុបខ្យល់ទុបអីខ្លះទៅពេលដើមខ្យល់បក់ខ្លាំងអញ្ចឹងគឺលងាខ្លាំងអូភ្នែកយើងដូចជាងនេះទៀតហ្នឹងតើយើងបកាត់ភ្លើងផឹកតែឆុងតែឆុងកាហ្វេផឹកហ៎ប៉ុន្តែនៅកន្លែងនេះដូចជាអត់ស្រួលសោះអូខ្យល់ខ្លាំងមែនទេចាំមើលយើងទៅដល់កន្លែងនេះសិនហើយឡើងដល់លើនេះនៅកន្លែងនេះបិញកន្លែងហ្វិចកន្លែងអីដែលថាយើងអាចហ្វិចរ៉ៃហ្វលបានអូយើងត្រូវហៅឲ្យឡើងគេងហៅឡើងសម្រាកឯនេះតែសម្រាកមិនបើយើងអត់មានខែហ្នឹងយើងភ្លេចយកខែមកហើយឥឡូវខ្ញុំ search មើលក្នុងនេះសិនតើអីយ៉ាមានមួកតែមានកតាមួយសិនមានណែនេះកតាមើលបើមើលអូខេមាន snack មានរបស់យទៅតាមផ្លូវនេះមានរបស់ឲ្យដែរតែរបស់តិចតួចវាមិនអីយ៉ា flare យើងត្រូវកា flare ច្រើនមែនតើ flare coal ដូចជាយើងបាច់ទេមើលក្នុង container នេះសិនអត់មានអីទេអីយ៉ាសត្វតាហាហើយឥឡូវស្អ៊ូមែនយើងហ្វិចកំភ្លើងមកនេះថាយើងត្រូវការ scrap metal ច្រើនហើយត្រូវខ្ចោបបក់ខ្លាំងឡើយនេះមែនតើហ្មងឃើញហើយឡើងធ្លាក់ឡើងបាក់យីទៅបាក់ធ្នោឡើងខ្ទេចអស់ហើយហ្នឹងឡើយនេះវ៉ាវយីផ្លូវយីទៅផ្លូវនេះបើសិនជា repair វិញផ្លូវរភ្លើងនេះគឺពិបាក repair មែនតើណាយើងមើលតានេះទៅគឺបាក់បាយឡើងខ្ទេចខ្ទីអស់ហើយនេះយើងយកម៉ែឈើខ្លះសិនទុកក្រាស់នៅថតចាអូតយើងដើរវាមកទៅកើតនេះចឹងចិត្តដល់ហើយឆ្លងកន្លែងឆ្លងភូមិមួយហ្នឹងកន្លែងនេះគេហៅតំបន់នេះគេនេះតំបន់ Fallen Masket ចឹងយើងចិត្តផត់ខ្លែងហ្នឹងឯងអូមិនតែដូចជាក្តាន់នេះនេះអូអត់មែនស្មាតែក្តាន់នេះមិនស្មាតែក្តាន់ជាប់នៅរត់ភ្លើងតាមពិតដើមឈើពណ៌អស់នេះឯងយើទៅរត់ភ្លើងនេះវែងណាមិនធម្មតាណាឃើញទេក៏ទួយវែងមែនតើហ្មងដឹកវ៉ាវមិនធម្មតានេះនិយាយទៅព្រៃវាកាប់ទាំងចង់អស់ហ្នឹង deforestation ដូចស្រុកខ្មែរយើងដែរព្រៃកាប់ដល់ខ្ទេចទីអស់ហើយតំបន់នេះតោះយើងទៅតមកទៀតដល់កន្លែងចេញនេះកន្លែងហូងចូលដល់ tunnel ហើយអញ្ចឹងយើងមកដល់ tunnel ហ្នឹងគឺទៅឆ្លងដល់ map មួយទៀតហើយចូល map ថ្មីហ្នឹងគឺដល់កន្លែងដែលត្រូវ repair នៅ rifle ហ្នឹងល្មមគ្រូនជួយដីនេះធ្វើបាបគ្នាមែនมันធម្មតាណាដោះយើងចាក់ចេញពីកន្លែងហ្នឹងអញ្ចឹងយើងចូលដល់ map ថ្មីមួយទៀតហើយដើរកាត់នេះគឺដើរកាត់ឆ្លងច្រើនកន្លែងមែនតើប៉ុន្តែសំណាងនេះយើងដូចជាឃើញកន្លែងខ្មុំទេអញ្ចឹងដូចជាមិនមែនអីទេឃើញយើងឃើញតែចោល
ចឹងយើងត្រូវមកដល់ឡើយនេះនេះ maintenance yard ឥឡូវគឺតំបន់ broken railroad ចឹងតំបន់ឡើយនេះគឺផ្លូវដែកនេះគឺត្រូវបានបែកយ៉ាងតំបន់ថាផ្លូវដែកថាខូចអីប្រឹសរៀតអូខេមើលរត់នៅហ្នឹងទៅបាត់ហើយនេះនៅមុខនេះទៀតរត់ទៅវិញទៅមកវិញទៅមកព្រោះតំបន់នេះតែចောက်វាសូវមាននេះវាភ្នំជុំចិត្តហ្មងបើនៅអាមេមុនគឺវាមានវាលវងចឹងចាំមើលយើងចូលទៅខាងក្នុងនេះមើលសិននេះមកដល់លេខតំបន់វ៉ាវតែលឺសលេងដូចដៃគ្រិចក្រកគ្រិចក្រកគ្រិចក្រចុះនេះនេះជាសាខ្ចោបបក់ខ្លាំងបើតាមគិតចឹងចាំមើលយើងចូលទៅកន្លែងក្នុងនេះចាំមើលតើវាមានគ្រឿងចាក់អីថាអាចវាភៀននៅកំភ្លើងយើងបានអត់អឺខ្ញុំគិតថាបើសិនជាយើងពេលដែលយើងអាចរៀបការបានហើយប្រហែលជាយើងអាចដើរប្រមាញ់មួយខ្លាឃ្មុំមួយអាប៉ាក់ហ្នឹងហ្មងបើតាខ្ញុំគិតទេហើយយើងត្រូវការព្យាបាលគាត់រាជាទៀតនិយាយទៅយើងផាយឡុតទេប៉ុន្តែចេះគ្រប់សពព្យាបាលអ្នកជំងឺក៏ចេះដែរកន្លែងនេះក៏ទុកចោលយូរដែរនេះដូចនៅកន្លែងនេះកន្លែងនេះមើលទៅទុកចោលយូរមែនតើហ្មងយូរជាងអាកន្លែង electric dam ទៀតកន្លែងវារីអគិសនីទៀតវ៉ាវទុកចោលយូរមែនតើហ្មងនេះកន្លែងនេះអញ្ចឹងយើងមកដល់ហើយនេះឃើញទេប៉ុន្តែចាំមើលសិនតើយើងត្រូវហ្វិចកំភ្លើង rifle យើងគឺហ្វិចនៅកន្លែងមួយណាចេះប៉ុន្តែខ្ញុំចូលមើលតាមផ្ទះអីតាមឡាននេះមួយមួយប៉ុន្តែបើសិនជាយើងទៅវិញយើងអាចជិះឡានបានល្អមែនតើព្រោះផ្លូវដើរមកនេះគឺដើរឆ្ងាយមែនតើខ្ញុំគ្រាន់តែច្នៃពេលដើរនេះឡើងចង់20នាទីជាង30នាទីនេះដើរមកចាំមើលយើងចូលទៅមើលនៅក្នុងកន្លែងរ៉ោតនេះសិនអីកន្លែងក្នុងផ្ទះនេះសិនចូលនៅក្នុងនេះអាយ៉ាមកដល់ហើយអាយ៉ា broken metal អូ hexaw ណានេះចឹង hexaw នេះគឺយើងអាចយកទៅកាត់ដែកបានណាឃើញហើយវ៉ាវបានរវល់រវល់ថ្មីអាយ៉ាអូយ៉ាបាន flare ថែមទៀតប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវការ repair កំភ្លើង rifle យើងចាំមើលតើយើង repair យ៉ាងម៉េចវិញណាហើយយើងសង្ស័យភ្នែកយើងរួយខ្លាំងមែនតើនេះខ្ញុំមើលសិន restricted area employer only okay ខ្ញុំចូលមើលឡើយនេះអូមានខែគេងណានេះអញ្ចឹងយើងអាចគេងបានអីទេប៉ុន្តែខ្ញុំត្រូវការបកាត់ភ្លើងមួយសិនចាំមើលក្នុងនេះអាចបកាត់ភ្លើងមកបើបកាត់ភ្លើងបានយើងត្រូវគេងមួយសិនអូច្រឡំយកសំឡៃនេះថែមទៀតអីទេខ្ញុំមើលសិនបកាត់បាននេះក្នុងនេះអូខេបកាត់បានតែនេះចឹងយើងដាក់ quick flame ទៅបកាត់ធៀងលឿនដាក់វាឲ្យបាន6ម៉ោងកន្លះទៅហើយនៅ container ក្រុមនេះទេនេះចាំមើលយើងមើល container ក្រុមហ្នឹងមើលអ៊ីមួកកប់សេរីមួកថ្មីអូមាន bandage ទៀតអូខេយើងគេញ6ម៉ោងទៅព្រោះថាយើងដើរមកនេះគឺ hot មែនតើហ្មងមិន hot ធម្មតាទេអូហូហូហូមេយប់ហ្មងតោះយើងប្រើនៅអូអាចគៀងនេះសង្ស័យអស់ហើយនេះឈប់ខ្ញុំមើលសិនគៀងហ្នឹងយើងយកមកបានមួយតើប៉ុន្តែឥឡូវមិនលែងមានចឹងសង្ស័យវានៅក្នុងណាវិញយើងមើលសិនឬក៏វាអស់ប្រេងកាតអរខ្ញុំសង្ស័យប្រហែលជាវាអស់ប្រេងកាតទេបើតាមគាត់ណាតោះយើងប្រើ flare ទេក៏បានដែរហើយចឹងឥឡូវក្នុងនេះដូចជាអត់មានរបស់អីទៀតទេចាំមើលយើងចូលកន្លែង Star Only នេះសិនកន្លែង Employee Only នេះចាំមើលចូលនៅក្នុងហ្នឹងមើលតើមានហើយអីថាអាច repair កំភ្លើងយើងបានអត់អូមានឡានមួយទៀតនេះអាយ៉ាក្នុងនេះមាន Prey Bar អូខេល្អមែនតើរត់ចូលបើកអត់ចេញទេអាយ៉ាក្នុងនេះ Cardboard យើងអាចបែកយកឈើយកអីបានតែមិនបាច់ទេយើងអត់ត្រូវការទេយើងត្រូវការថាសំខាន់សម្រាប់ repair នៅ Yah Metal អូនេះ Metal Table ឃើញទេយើងអាច break down នៅ Hexor យកដែកបានតែយើងអត់ break down ទេយើង search មើលប្រអប់ខាងក្រោមនេះសិនតើមានរបស់អីខ្លះទេពុំខោកន្លែង Should end up being useful okay bandage ទៀតអាយ៉ា fishing line នេះទេហោមួយមួយយើងកំទៅលឿនណាពលរបស់ខ្លះអាចវាຕົកនៅខាងនឹងយើងអត់បានចាប់អារម្មណ៍អូមានសាសំអូដល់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 ដូចជា That's smart Wow យើងជួប
จมือสันตากอดนึกรู้เว้ยยังก็ทำไปชีพร้อยเนี่ยสลับเฉินเชียงปุ๊ดแต่ยังมือสะสอบกอดสัน he doesn't look so good คือยังมือเต้าดูเชียงสงสัยจะกอดสลับไว้ what's that on the floor beside him ไอ้ยาเราบอกให้ชดกอดนี่ไอ้เกย์จ้ะชกยังมือสันดูเชียงแม่ forest talkers forest talker sounds like some kind of indie band ไอ้ยา maybe this guy was one of themOkay. I guess I should check out this lodge. ทำไมยังถ่ายทำไมทอดีไรโอ้มันได้ลื้อสิ่งกริ๊ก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  I have to stay focused on the task at hand. อะไรยังมือสั่นผมไม่เนาะ use the hand driven melee machine to repair Jeremy rifle จังยังถ่ายพอในอุปกรณ์นี่เป็นไงชกนี่นำไปเพียใน rifle เลยไอ้ยะจำมือยังหัดสันอันนี้คือโอ้โบคัตเตอร์เด็ดว้าวแฮนด์พาวเวอร์มิลลิ่งทูแต่อันนี้ยังดูพยายามนะมันยังจัดมานะlook for more info about the forest talker at the old hunting log ว้าวยังเธอหอปอมเหมือนไทม์เทียนนี่จากยังบักแมมเมอร์มวยสันอู้นี่เหลือนี่เหรอ hunting log เตะบ่อแปะนี่ที่สองไซด์มินมุอ่ะยังบัดยอได้ระบอบกอดปันต้าเหลือยุบลาเหรอนั่งเวียยังกลัวยังปันต้ายังกลัวเกย์อย่างแพร่เตี้ยสันนะจำยังเตยอะไรยังกัดเพลิงในชัดไหลน้ำไว้แต่ท่ายังไงดาวเชนโจบ้านไหลนี่โอเคกัดเพลิงไหลนั่งมวยเตี้ยกัดให้ยังโจเกย์จำไปลำล้าจำยังเตยแข็งเลยเดี๋ยวผัวตาเพลย์เตยนั่งกูช่างไงเหมือนเจ้านะนี่ก็ท่าแผ่มเมาส์ผมมวยเมาส์ยังแอร์เต้ผมมวยเมาส์หมอไหมนี่สิผมมวยเมาส์เงือบมาวิ่งคือกอบสี่หมอกำลังไอ้วิ่งครัวไหนไอ้เป็นลำลางเดียดยิงสู่เตอร์ไปต่อไทม์เทียดจังมาในแต่กับเรื่องไรฟอร์มิงยังดูเฉียบฟิชฮาวไอ้กับเรื่องไรฟอร์มิงนั่งเป็นแต่เกมินมิสันไอ้ชุบดูเฉียบตอนเดียดูเฉียบฟิชฮาวไอ้จังยังในแต่หอปอมเหมียนในกลายโอฮันทิงหลอกเทียบในกลายฮันนึกขังเลยนั่งกลายฟอร์ได้แต่ถ้าเตะกิจตุกนึกขังเลยเนี่ยจังเพลย์จะดาวเตอร์เฮียงผบาติดยังเถิดดาวเตอร์ล้างเหลือนั่งให้มินสเปียนนี่มวยเนี่ยให้ยังดาวเธอไปให้เชื้อล้างตามกลิ่นนี่ล้างเตอร์เลยเนี่ยเคยในฮันทิงหลอกยูฟิตไมร์ไรฟอร์นึกไหลเลยเนี่ยได้มิสเซนยูฟิตไมร์ไรฟอร์จึงก็แท้ไรฟอร์นี่จะฟิชหายไอ้ปนแตงเงยมานี่ดูเชียร์ยังผักช่องตาผังกายสันมุนนังผักเฟยเหล่าแต่เลยผักตายซะโดเชียดน้องผักตายผักเฟยโจเก๋ยำสักถ่ายจะจ่อคำโอเคไม่จำเรื่องอะไรเด้ตายปีเก่านี่ละหมอไว้ยำตายยำเกิดนี่ผักสันพลับตริงฮอตตายกระไดตายกระไดตายลิงจื้อโอเคลับต่อยังเจนยันนาตื้อผัวท่าเลยไม่เปลี่ยนล้างไงจังยังเธอจะเจนพี่กลายนี่สั้นหมกนี่เดือดเฉียบมินทวีเจนนี่ต่อยังเจนตามคอยนี่วิ่งโอ้ทวีนี่จบสาวเตียดเวทจบสาวโอเคอะไรเด้ยังเมื่อสั้นตายเยอะเอานี่ทวีนี่อาเจนบานจังยังเธอจะเจนพี่กลายยังไงยังมาหอหายไหลนี้ยังเธอเติมมือไปต่อขังหมกเตี้ยไอ้ยาไอ้ยาสงสัยชื่อกบ้านี่ยังอู้หมิงสงสัยบกไอ้เก๋บกทมอไหมเนี่ยอ้อนอู้สลอมหมิงบ้าตัวใหญ่ใจมากบกทมอมันดิสลอมช่างรอยอู้ยอันนึงสลับมาเมาในยืนเนี่ยเฮ้ยยิ่งถ้าสลับแมนนี่เฮียสลับยูเหมือนแต่เนี่ย the light อู้เคยอย่างเนี่ยอู้หรือซ่าเหมือนแต่มาตายมีแต่เจาะนักแข่งแขวชกจะเจาะแข่งแขวชอนเหมือนแต่เจาะแข่งแขวชรานนะโว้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 มวยซ้อนมวยซ้อนมวยซ้อนมือเปลือกเคยยังเปลือกซาดเป็นแตดมองโอ้ shit ว้าว what the hell
សូនជាប់អីគេយើងជាប់អីគេនេះយើងចេះហ្នឹង They hate the light Wow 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 ខ្ញុំមានអារម្មណ៍ថាទៅចောက်នៅជុំវិញខ្លួនច្រើនណា Wow អូមកទៀតអីមកទៀតអីលោកព្រះមកច្រើនមែនតើពូអូខេទៅចောက်មើលវិញនៅខាងមុខហ្នឹងហ្មងឥឡូវយើងមានធ្វើម៉េចយើងត្រូវឡើងលើនេះឲ្យបាននេះយើងទៅរត់ទៅដើម្បីឆ្លងស្ពានហ្នឹងឡើយវ៉ាវឥឡូវចុះពត់ទៅយកមកនេះក្រោយទៀតទៅអីយើងទៅអីមួយមួយស្អាតមែនតើតែស្អាតស្អាតសំខាន់សំខាន់នោះទៅសិនទៅអីទៅអើយទៅអើយមួយមានរត់ទីងតាមែនដូចជាអត់ទៀតអីនេះប៉ុន្តែមានអារម្មណ៍ថាចម្លែកមែនតើឃើញទេភ្លើងអគិសនីតាមតំបន់នេះគឺវាមានភ្លើងឡើងវិញដូចជាជួបអាពូថែចឹងនឹងឃើញទេនេះយើងឡើងលើស្ពាននេះសិនប៉ុន្តែស្អាតមែនតើអញ្ចឹងមិនថាពលឺនេះគឺមានមែនតើបើសិននិយាយទៅខ្ញុំចង់ទៅមែនតើតំបន់ពោតំបន់អីហ្នឹងឃើញទេដោយសារយប់ឡើងគឺស្អាតមែនតើដូចអ្នកគ្នាមើលឃើញរូបភាពដែលគេថតនៅតំបន់ពោវាច្រើនស្អាតស្អាតណាអញ្ចឹងអានេះគឺយើងមានបោខាត់ធីងទេយើងអាចកាត់ដៃនេះទៅបានប៉ះអូខេទ្វារនេះអាចបិទបានទេអូខេយើងបិទវិញអត់បានទេតែចោលនឹងអាចមកបានណាបើសិនយើងអត់បិទអញ្ចឹងយើងត្រូវដើរឡើងខាងលើនេះហើយពូទៀះនឹងឆ្ងាយដែរបន្ទាប់ពីឆ្លងស្ពាននឹងហើយយើងត្រូវឡើងមកខាងស្ដាំដៃមិនណាទៅដល់ទៀះនឹងនេះឃើញឆ្ងាយគ្រាន់បើដែរនោះទៀះនេះចាំមើលយើងទៅមើលនៅក្នុងទៀះនឹងសិនព្រោះ mission គេដូចជាគេឲ្យយើងមើលពួកព័ត៌មានដែលនៅឡៃណាទៀះ talker ណាឬ forest talker អានេះអាចនិយាយមិនថាអ្នកនាំផ្លូវនៅក្នុងព្រៃនេះអីហ្នឹងតែថាមួយស្លាប់នៅក្នុងកន្លែងផ្ទុកទៀះឈើមិញហ្នឹងតោះយើងបុកទៅយើងប្រញាប់ឆាប់ទៅដល់យើងព្រមរំនេះខ្ញុំគិតថាលើនេះដូចជាអស់លចោហើយព្រោះតែចោមាននៅខាងក្រោមវិញហ្នឹងបានច្រើនមែនតើណាចោខាងលើនេះដូចជាអស់ហើយអូខេដូចជាអស់ហើយអញ្ចឹងអានេះគឺផ្លូវទៅឯនេះអូមើលប្រច័ណ្ឌនេះប្រច័ណ្ឌស្អាតមែនវ៉ាវប្រច័ណ្ឌស្អាតមែនតើណាឃើញស្អាតខ្លាំងនេះមិនធម្មតាណាឃើញ wait បាញ់មួយមកហើយកុំនិយាយអត់ចោលអើច្រើនមែនតើណាអត់បានទេអត់បានទេតោះយើងហូតទៅលឿនបន្តិចទៅចោលអារម្មណ៍នេះច្រើនមែនតើកុំនិយាយខ្ញុំស្មានតែលើនេះអត់ចោលតែមកគឺ mystery lake lock អញ្ចឹងយើងមកដល់ហើយផ្ទះរបស់គាត់ខ្ញុំគិតថាប្រហែលជានៅអូទៅចោលទៀតនេះផ្ទះរបស់គាត់នេះផ្ទះរបស់គាត់ប៉ុណ្ណាណីហ្នឹងហើយតើចោលនឹងរត់មកទេវាអត់រត់ទេនោះឃើញទេវាអត់រត់មកទេតោះខ្ញុំទូងទៅខ្ញុំទូងទៅយើងហូផ្ទះគាត់ស្អាតទេនេះទេសភាពកប់ហ្មងឃើញអូនេះជាប្លឺគេលោតប្លឺអូប្លឺ stop land ឃើញទេនិយាយទៅផ្ទះរបស់គាត់នេះគឺរកកន្លែងសង់ស្អាតមែនតើនៅកពូលភ្នំហ្មងមើលឃើញទេសភាពកប់សេរីហ្នឹងខ្ញុំចូលផ្ទះរបស់គាត់មួយសិនអូខេចាំមើលចូលផ្ទះរបស់គាត់មើលជើងអាចដឹងព័ត៌មាននេះថែមទៀត Looks like this might be where those eco-terrorists were hiding out. Let's see if they left anything useful. ចាំមើលតើគេមានរបស់គេខ្លះនៅក្នុងផ្ទះតើថាយើងអាចយកប្រើប្រាស់បានអញ្ចឹងយើងប្រើ flare មួយសិនពលងឹតណាងឹតណាដូចជាអូអានេះ lain ចំអិនហូបដូចជាលើនេះប្រហែលជាអត់ទេខ្ញុំគិតថាប្រហែលជាជន់ក្រោមហើយឬក៏ជន់លើឥឡូវយើងឡើងមើលជន់ឡើងលើសិនអូមានតែជន់ខាងលើនេះតើមានរបស់ណាដែលថាយើងអាចយកមកប្រើប្រាស់បាននេះហើយយ៉ាយើងអាចកាប់ម្លែកបាននេះតែយើងដូចជាត្រូវការមេផលថែមទេមើលក្នុងទូកាបិននេះមើល Bandage អូខេព្រោះថាមុនហ្នឹងគឺតោះមុននឹងចោច្រើនមែនតើបើសិនជាយើងមានរបស់ការពារខ្លួនបន្តិចក៏ល្អដែរអាយ៉ាបើជើងថ្មីតែយើងដូចជាមិនត្រូវការបើជើងថ្មីទេក្រុមនេះ feel អានេះអាចកាប់យកឈើបានអូតែលើនេះដូចជាភុងអីគេនេះអូខេ quick flame យើងយកមកអូ flashlight yes wow ទីបំផុតយើងបាន flashlight នេះបន្តែយើងអត់មានថ្មនេះ battery dead បាត់ហើយនឹងប៉ុន្តែបើសិនជាយើងរកឃើញអាចរកបាននៅបាក់តេរីរកថ្ម7រកអីទៀតអាចប្រចាំបានគេឃើញ They hate the light អូ
As you explore the world, you may discover that some electrical tools that I have been inserted since the first flare, like flashlight, are brought to life by the strange aurora light. ចឹងមកន័យថាអាយើងឃើញនៅលើមេឃហ្នឹងអាហ្នឹងគឺ aurora អាពលឺចាំងនៅលើមេឃនៅតំបន់ប៉ូលហ្នឹងអាហ្នឹងគឺស្អាតមែនទែនតែពលឺហ្នឹងគឺពេលខ្លះគឺវាធ្វើឲ្យប្រព័ន្ធអគ្គិសនីធ្វើឲ្យ flashlight ទោះបីអត់មានថ្មក្នុងហ្នឹងក៏ដោយក៏វាអាចភ្លឺបានដែរពេលខ្លះឃើញទេ wait ជួយទូសានគេទេមកជប់អន់ព្រោះថាវាមានភ្លើងជប់លឺសលេងទូសាប់ហីមិនថាដឹងលឺនៅណាជប់ខ្ញុំមានអារម្មណ៍ថានៅលើនេះនៅលើនេះចាំមើលយើងឡើងទៅស្ដាប់នៅជាន់នេះអាយ៉ាមិនមែនយើងអាចទេឲ្យគេមកជួយបានហីជប់អន់បាត់លឺហ្នឹងនេះប្រអប់ទូសាប់ឃើញគេដាក់សញ្ញាទូសាប់ប៉ុន្តែយើងឡើងមកដល់ភ្លាមលែងរោបរោយតែតែយើងចូលទៅក្រោមវិញសិនសង្ស័យវាគាំងដោយសារពលឺអូរ៉ូរ៉ាហ្នឹងធ្វើឲ្យវាលោតសលេងដូចកទេមកទេអឺចាំមើលក្រោមនេះតើមានរបស់អីគេខ្លះដែលយើងអាចយកបានថែមទៀតហ៎ដូចជាអស់ហើយបើតាខ្ញុំគិតអេប៉ុន្តែប្រហែលជាអាចមានថែមទៀតយើងមើលអស់សិននិយាយទៅកុំតាន់ណាបញ្ញាប់តែអូសមដៃអើគាត់ Hope nobody needs this anymore អូខេឥឡូវយើងគិតថាយើងមិនពាក់ទេសមដៃនេះអត់សូវស្អាតដែរអីយ៉ាខកកំភ្លើងអូខកកំភ្លើង rifle ខកកំភ្លើង snap ទៅនេះកាប់ស្រី forest hawker map note អូ map ទៅនេះmeet up at the abandoned hunting lodge on the outside skirt of Missouri Lake Pan GPS coordinated unreachable ចឹងអានេះគឺមាន map ទៀតដែលយើងអាចយកមកទុកបានទឹកមកដប yes storm letter នេះប៉ុលអីយ៉ាអូខេយើងបានវិញហើយបន្តែមានអាហារឬតុកទៀតយើងមើលតទៀតសិនតើមានរបស់របរខ្លះទៀតដែលយើងអាចយកបាននេះអត់ទេកន្លែងនេះគឺកន្លែងធ្វើមហូបទេកន្លែងនេះពួកគេឲ្យយើង search អញ្ចឹងយើងមានតែ search រកអស់ទៅអូនេះគឺយើងអាចបកាត់ភ្លើងធ្វើឲ្យបានចំអិនមហូបចំអិនអីបានអូនេះជាអូក៏ភ្លើង rifle តានេះអូអូចឹងមុននឹងយើងយកបានក្របយើងអាច repair បានក៏ភ្លើងមួយហើយឥឡូវយើងបានក៏ភ្លើងមួយទៀតចឹងបានហើយយើងបានទីក៏ភ្លើងហើយនេះWow. After what I've been through lately, better to be safe than sorry. This bag is getting too heavy to carry. Wow. ជប់យើងហូបគឺមើលឃើញតើអាមានគ្រាប់ទៀតឬព្រោះមុននឹងយើងយកបានមកគ្រាប់ដែរក៏ភ្លើងជប់ quick flame ខ្ញុំយកនៅ quick flame មួយសិនចឹងwow នេះដល់សារវាពេលផឹកវាអូដូចជាភ្លឺតែមានស្មារតីចុចលែងភ្លឺអានេះសារវាចិត្តប្រឡំចឹងមិនយើងអូ rifle cleaning kit ចឹងអានេះគឺហាប់សលៀងអាចនិយាយបានថាហាប់ជូតប្រដាប្រដាជួសជុលនៅ rifle យើងហើយអានេះគឺ rifle ammunition yes គឺយើងបានគ្រាប់ភ្លើងឲ្យជប់ដកចេញមកសិនអូកាប់ស្រីអូប៉ប៉មកជប់អូដូច can anti a ចឹងកាប់ស្រីមកតោះយើងចេញទៅខាងក្រៅសិនយើងត្រូវចាក់ចេញមកព្រោះថាយើងអាចចេញពីក្រុងនេះបានហើយយើងត្រូវទៅជួបជេរ៉ាមីប៉ុន្តែយើងអាចត្រូវចូល supply cat នេះដើម្បីយករបស់របរតែមើលតែអាចមានរបស់របរនៅក្នុងនោះថែមទៀតអត់អញ្ចឹងយើងត្រូវដើរមកតាមផ្ទះគាត់នេះគឺចុះមកដើម្បីចូលឡាយស្ពាននេះឃើញហ៎តែនៅវារៀងឆ្ងាយដែរមិនឆ្ងាយដែរឆ្ងាយមកហ្នឹងចឹងយើងត្រូវតាមទិសផ្ទះគាត់នេះគឺទៅយើងធំតិចហើយបើយើងបត់ស្ដាំមកយើងដើរមកតាមជលាជលាភ្នំនេះឃើញហើយយើងចុះមកហើយមិនបត់ស្ដាំទៀតនិយាយទៅត្រូវ follow តាមផ្លូវតិចព្រោះថាឥឡូវវាពេលយប់ហ่ะចឹងមិនថាតែយើងដើរមកមុំទេគឺយើងអាចវិញបានប៉ុន្តែខ្ញុំកាន់ rifle គឺយើងកាន់កភ្លើងជាប់ព្រោះបើបានកភ្លើងថ្មីអីនេះយ៉ាដូចជាលឺសលេងនេះដូចលឺសលេងវាដេញខំសັບទន្សាយនៅខាងលើនេះអូរ៉ៃកល់កប់តែកភ្លឺ snap នេះមិនធម្មតាណាមកគ្រាប់នឹងអាស័យគាត់ទៅហ៊ានចូលមកមកគ្រាប់នឹងអាស័យតែបើថាយើងបាញ់វាខុសក៏ចាប់ដែរអានេះអញនិយាយថាមកគ្រាប់មកក្តាររស់មកក្តារស្លាប់អីចោទនេះឈប់ឈប់អរេចាំមើលបាញ់ហ្មងសាកហ្មងសាកមួយហ្មងសាកមួយហ្មងភូអូងប់អូបាញ់វាមកគ្រាប់ងប់ណាមើលខ្ទេចឈាមវាwow
អូខេចឹងមកនេះថាតោះតើយើងបាញ់ចំក្បាលវាមកគ្រាន់មិនងប់ទីបំផុតដល់មកដល់វិញហីអឺវាទនីមែនតើនិយាយទៅតាមផ្លូវដល់កោឆ្ងាយក៏ឆ្ងាយហើយជួបសត្វកចកសត្វអីហ្នឹងវាច្រើនទៀតសំបីតែ flare យើងខ្ញុំបាញ់ទាំងអស់គ្រាប់ហីទាំងអស់លេងមកមានសល់ឯនេះសល់តែគ្រាប់កំភ្លឺ snap ខ្ញុំមិនសូវហ៊ានបាញ់ហ្នឹងយើងខ្ញុំសំគ្រាប់ខ្ញុំបាញ់អស់តែ2គ្រាប់ឯងកំភ្លឺ snap យើងសល់ច្រើនគ្រាប់ថែមទៀតចាំមើលយើងចូលផ្ទះសិនតើគាត់យ៉ាងម៉េចហើយយើងមើលស្ថានភាពគាត់សិនឥឡូវយើងបាន rifle ហ្នឹងហើយចាំមើលយើងចូលមើលសិនអាយ៉ាអ៊ីងើបឈោផឹកស្រាទៀតដកវីស្គីផឹកទៀតអាប៉ុយឃើញអូអ្នកឃើញ snap បាន2នេះចឹងបោះគាត់ជើងហ្វិចហើយហើយយើងយកបានថ្មីមួយទៀតឃើញឯងយើងសួរបានយេយើងហ្វិចហើយគាត់ rifle របស់គាត់ហ្នឹងក៏សួរមកយើងមិញហ្នឹង not bad for a pilot yeah you're full of surprises hey you can make it after all hey yeah now what ចាំមើលយើងធ្វើបន្តទៀតឃើញហើយយើងត្រូវទៅរកអាស្រិកបន្តទៅមុខទៀតប៉ុន្តែគាត់ថាឆាប់ជប់សិនឃើញ but survival is about what you know ឃើញ rifle គឺអាចនិយាយថាកំចាត់ឧបសគ្គបានមុននឹងប៉ុន្តែយើងត្រូវរៀន survival សិនចាំមើលគាត់ប្រៀនយើងមិនខ្លះអាយ៉ាNo. What I suggest is Jeremiah's survival school. Student population 1. Let's see if we can keep you alive long enough to graduate. Ayya. អតានេះខ្លាំងគ្រាន់បើនេះចាំមើលយើងសួរគាត់ពី survival lesson ហ្នឹងចាំមើលអាហ្នឹងមិនវិញ Let's talk about some survival skill. ចាំមើលឯគេខ្លះ What do you want to tackle? យើងគិតថាក្នុងការ fishing do we really have to time for this ពួកខ្ញុំចង់ស្ទូចត្រីដែរចង់ដឹងតើស្ទូចត្រីមើលតើក្នុង game នេះត្រីវាចេញមកមិនហ៎ you want to always have the mean to hand so you need to know more than one way to feed yourself protein scar in the winter fishing might keep your damn pilot ass from dying out there អានេះថាយើងយកមកនេះ you sure have a way with word.Head to the camp office at the edge of mystery that you find the gear you need for eye fishing. Okay. ចឹងចាំមើលយើងទៅបន្តទៀតសិនដែលនៅចិត្តកន្លែង office នេះនៅក្រោយហ្នឹងគឺមានតលែមួយមែនគឺយើងអាចស្ទូចត្រីនៅម្ដុំនឹងបានឃើញហីហើយអូខេចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះសិនហើយចឹងយើងទៅមិញគឺឆ្ងាយមែនតើខ្ញុំដើរឡើងចង់ហត់មែនតើនេះគាត់ដើរហើយយើងបាន equipment មកវិញច្រើនមែនតើដូចជាបានខ្សែពួរបានកាភ្លើង rifle ហើយនឹងបានចង្គៀងបានអីច្រើនមែនតើមកវិញហើយបាន experience ថ្មីទៀតដោយយើងបាននៅជួបក្រាខ្មុំចឹងយើងដឹងហើយតំបន់នេះគឺវាមានក្រាខ្មុំតើយើងប្រយ័ត្នតិចចឹងចាំមើលវគ្គក្រោយយើងនឹងត្រូវធ្វើ mission អីគេបន្តទៀតចាំមើលយើងនិយាយមកបន្តទៀតសិនចុះអូខេវីដេអូនេះសូមមកបញ្ចប់ត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានអ្នកនាងកុំភ្លេច like និង comment ខាងក្រោមបើមានយោបល់ឬក៏មានគំនិតយ៉ាងម៉េចចឹងអូខេ bye bye